សមត្ថកិច្ចចាប់ម្ចាស់រថយន្តធុនត្រាបានហើយនិងនិយាយរឿងហេតុដែលកើតមានឡើងបងប្អូនជាទីគោរពរាប់អានយ៉ាងហោចណាស់មនុស្ស7នាក់បាត់បង់ជីវិតនៅក្នុងសកម្មភាពគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្តម៉ាធុនត្រាពណ៌ក្រហមបុកជាមួយនឹងម៉ូតូចំនួន4គ្រឿងបង្កឲ្យមនុស្សយ៉ាងហោចណាស់8នាក់រងរបួសនៅក្នុងសកម្មភាពនោះគឺបានបាត់បង់ជីវិតជាបន្តបន្ទាប់ឥឡូវនេះ ករណីនៅពេលដែលបុកហើយរថយន្តធុនត្រាដែលជាម្ចាស់នោះក៏បានរត់គេចខ្លួនបាត់ស្រមោលនៅបន្សល់ទុកតែរថយន្តបានផ្ទុះឆេះជាមួយនឹងការបុកគៀបជាប់ម៉ូតូយ៉ាងណាក៏ដោយនៅក្នុងសកម្មភាពនេះបានកើតមានឡើងគ្រោះថ្នាក់ចរាចរណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតមានឡើងរវាងរថយន្តធុនត្រា1គ្រឿងនិងម៉ូតូចំនួន4គ្រឿងនៅស្រុកគៀនស្វាយនៃខេត្តកណ្ដាលបានបណ្ដាលឲ្យមនុស្ស6នាក់បាត់បង់ជីវិតបន្តបន្ទាប់និង
គ្រោះថ្នាក់ចរាចរណ៍នេះបានកើតមានឡើងនៅវេលាម៉ោង 12:30 នាទីយប់រំលងអាធ្រាត្រឈានចូលនៅក្នុងថ្ងៃទី19ខែធ្នូឆ្នាំ2021នៅចំណុចផ្លូវលេខ110ភូមិព្រែកដងឃុំកំពង់ស្វាយស្រុកគៀនស្វាយនៃខេត្តកណ្ដាលហើយចំពោះជនរងគ្រោះដែលជាជនបង្កគ្រោះថ្នាក់ចរាចរណ៍វិញដែលបើករថយន្តម៉ាធុនត្រាបាននិយាយប្រាប់សមត្ថកិច្ចថាដំណើរតាមហេតុដំបងនឹងគឺក្រុមជនរងគ្រោះហ្នឹងឯងមានគ្នាទាំងអស់10នាក់បានប្រើប្រាស់អំពើហិង្សាដោយកាប់មកលើខ្លួននិងប្អូនប្រុសមុននៅមុខវត្តព្រែកដងតែសំណាងល្អរូបគេហ្នឹងឯងរត់រួចខ្លួននិងប្អូនប្រុសហ្នឹងគេចរួចខ្លួនដោយត្រូវបានគេកាប់ត្រូវមួយកំបុតតែប៉ុណ្ណោះបន្ទាប់មកជនបង្ករូបនេះក៏បានទៅយករថយន្តរបស់ខ្លួនម៉ាក់ធុនត្រាពណ៌ក្រហមពីមន្ទីរពេទ្យនៅក្នុងបំណងដឹកប្អូនទៅមន្ទីរពេទ្យដើម្បីព្យាបាលរបួសប្អូនតែនៅពេលដែលធ្វើដំណើរដល់តាមផ្លូវក៏ជួបក្រុមជនដដែលនេះក៏កើតមានក្តីខឹងយ៉ាងខ្លាំងហើយក៏បានបំបុកនោះក៏ឲ្យទៅជាលក្ខណៈគ្រោះថ្នាក់ចរាចរណ៍តែម្ដងទៅរបាយការណ៍របស់សមាជិកស្រុកគៀនស្វាយបានឲ្យដឹងបន្ថែមទៀតថានៅក្នុងថ្ងៃខែឆ្នាំដដែលនៅវេលាម៉ោងកើតហេតុខាងលើគឺរថយន្តម៉ាក Tundra ពណ៌ក្រហមប្រភេទដឹកទំនិញធុនតូចស្លាកលេខភ្នំពេញ2 BM 48-86 បើកបរដោយឈ្មោះលីចំណានហៅអាដុនភេទប្រុសអាយុ31ឆ្នាំមានស្រុកកំណើតនៅភូមិប្រែកតានុននៅក្នុងឃុំកំពង់ស្វាយស្រុកគៀនស្វាយនៃខេត្តកណ្ដាលនឹងមានអ្នករួមដំណើរម្នាក់ទៀតឈ្មោះនំមុនឋានភេទប្រុសអាយុ22ឆ្នាំត្រូវជាប្អូនមានទីលំនៅនៅក្នុងភូមិប្រែកស្វាយឃុំឈើទៀលស្រុកគៀនស្វាយនៃខេត្តកណ្ដាលដែលបើកនឹងមានទិសដៅពីភ្នំពេញទៅស្អាងនៅពេលដែលបើកមកដល់កន្លែងកើតហេតុខាងលើបានមុខជាមួយនឹងម៉ូតូទាំងអស់ចំនួន4គ្រឿងគឺមានទិសដៅផ្ទុយគ្នាដែលទី1ម៉ូតូម៉ាក Honda Dream C125 ពណ៌ខ្មៅប្រភេទស្រីពាក់ស្លាកលេខភ្នក់ផ្លេកកណ្ដាលពាក់ស្លាកលេខកណ្ដាល1 AB93-16 បើកបរដោយឈ្មោះរួបប៊ុនលីភេទប្រុសអាយុ18ឆ្នាំមានទីលំនៅនៅក្នុងភូមិចើទៀល2ឃុំចើទៀលស្រុកគៀនស្វាយនៃខេត្តកណ្ដាលនិងមានអ្នករួមដំណើរម្នាក់ទៀតឈ្មោះវ៉ាតផានិតភេទប្រុសអាយុ21ឆ្នាំមានទីលំនៅនៅក្នុងភូមិប្រែកថ្មីសង្កាត់ប្រែកថ្មីខណ្ឌច្បារអំពៅនៃរាជធានីភ្នំពេញនិងទី2ឈ្មោះម៉ាក Honda Dream C125 ពណ៌ខ្មៅដែលពាក់ស្លាកលេខកណ្ដាល1 AF56-92 បើកបរដោយឈ្មោះផុនភិរាភេទប្រុសអាយុ21ឆ្នាំមានទីលំនៅនៅក្នុងភូមិចើទៀល2ឃុំចើទៀលស្រុកគៀនស្វាយនៃខេត្តកណ្ដាលមានអ្នករួមដំណើរម្នាក់ឈ្មោះព្រំមេសាភេទប្រុសអាយុ18ឆ្នាំមានទីលំនៅនៅក្នុងភូមិប្រែកស្វាយឃុំចើទៀលស្រុកគៀនស្វាយនៃខេត្តកណ្ដាលនិងទី3ម៉ូតូម៉ាក Honda Dream C125 ពណ៌ខ្មៅពាក់ស្លាកលេខកណ្ដាល1 Y59-23 បើកបរដោយឈ្មោះសឿនមានភេទប្រុសអាយុ17ឆ្នាំមានទីលំនៅនៅក្នុងភូមិប្រែកស្វាយឃុំចើទៀលស្រុកគៀនស្វាយនៃខេត្តកណ្ដាលមានអ្នកបើកបរម្នាក់ឈ្មោះបូប្រូរិនភេទប្រុសអាយុ19ឆ្នាំមានទីលំនៅនៅក្នុងភូមិប្រែកស្វាយឃុំជើទៀល
ស្រុកគៀនស្វាយនៃខេត្តកណ្ដាលបាត់បង់ជីវិតទាំងអស់ចំនួន7នាក់នៅនឹងកន្លែងហើយនឹងម៉ូតូទី4ម៉ាក Honda Dream C125 ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1DD70-96 បើកបរដោយឈ្មោះសុកបញ្ញាពេលប្រុសអាយុ20ឆ្នាំមានទីលំនៅនៅភូមិព្រែកថ្មីសង្កាត់ព្រែកថ្មីខណ្ឌច្បារអំពើនារីជាទីនេះភ្នំពេញដែលមានអ្នករួមដំណើរម្នាក់ឈ្មោះចិនសុជាតិពេលប្រុសអាយុ20ឆ្នាំមានទីលំនៅនៅក្នុងភូមិព្រែកថ្មីជាមួយនឹងគ្នាបានរងរបួសធ្ងន់ទាំងពីរនាក់និងត្រូវបានក្រុមគ្រួសារយកទៅព្យាបាលនៅរាជធានីភ្នំពេញផងដែរនៅក្នុងសកម្មភាពនេះឥឡូវនេះជនរងគ្រោះទាំងពីរនាក់ដែលរស់រានមានជីវិតបាត់បង់ជីវិតម្នាក់ហើយដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like